ចាក់ស្វេងបរិទ្ធិរលមួយទៀតតាមពេទ្យគុំដល់ចូលតាមបរិទ្ធិមកទៅក្នុងតាមវិញមកតាមពេទ្យអូតាមពេទ្យតាមពេទ្យអត់ស្គមនឹងមកឆៅរៀងរឹតតឹងដៃបោលលុបវិញតបតាមទៅរត់ពីបោលដូចមហារំរំបោះឆៅអត់អត់ជាប់បោះមកហើយអាចលុកពេញមករត់ពីបោលមកទៀតចូលឡើងតាមរត់ពីបោលត្រូវចាក់ស្វេងមករត់ពីបោលមួយអូគាត់តាមរត់ពីបោលអូរត់ពីបោលគាត់ជួបខ្លួនហើយដល់ចូលហើយក៏ហងសាច់ដែរគាត់ពីបាត់ជើងគាត់ស្វេងមកហោណាំតាមពេកតាមបងលោកទៅលុបពេកអត់ត្រូវចូលលុបពេករត់បោលតាមរត់បោលគាត់ជើងវងដៃទៅជាមួយបងរត់បោលទៅលើរត់ចូលតាមពេទ្យរត់មកអត់ពីតាមរត់មកអូតាមរត់មកអូរត់ទៅដល់អូអមកវិញខ្លួនជូនបោះចៅត្រូវត្រូវហោមកនោះលុបវិញអស់ហើយចូលរត់តាក់ទី2លុបវិញមករត់បោះតាក់ទី1មិនរត់បោះបាយចំអូរត់របោះឈាមចំបោះតាក់ទី1ហើយលុកវិញចំវិញវិញអូអត់តម្រាក់ទៅជើងវិញតោះតាមរត់បោលមកទៀតតោះតាមរត់បោលតោះតាមលើអូបោលបោលហើយជិះទៅណាអូ
ើបងបែកចាំបងលើតាំងពីជាពេញមុខតែតាំងពីខាងថៃគាត់ក្រោកOh!